ជម្រាបសួរបងប្អូនទាំងអស់គ្នាចានៅថ្ងៃនេះគឺជាថ្ងៃចុងសប្តាហ៍ខ្ញុំបានមកលេងទំនប់អូរាំងទំនប់ថ្មីបងប្អូនទាំងអស់គ្នាស្គាល់អត់ចានៅក្នុងខេត្តមណ្ឌលគិរីយើងនឹងឯងហើយកັບជួនពីថ្ងៃនឹងជាថ្ងៃចុងសប្តាហ៍តនេអញ្ចឹងទៅក៏បាននាំគ្នាមកលេងទីនោះចាទំនប់នឹងបើសិនយើងធ្វើដំណើរពីក្រុងសែនមនោរម្យទៅมันឆ្ងាយប៉ុន្មានទេប្រហែលជា2គីឡូនឹងឯងបងប្អូនអស់គ្នាចាបងប្អូនអឺតាមផ្លូវគឺយើងងាយស្រួលក្នុងការធ្វើដំណើរទេបងប្អូនអស់គ្នាដោយសារផ្លូវបេតុងរហូតអញ្ចឹងណាគឺយើងធ្វើដំណើរតាមផ្លូវបេតុងនឹងត្រង់រហូតទៅដល់កន្លែងទំនប់នឹងឯងបងប្អូនចាអញ្ចឹងថ្ងៃនឹងជាថ្ងៃដែលមានពន្លឺព្រះអាទិត្យល្អមែនទែនរដងគឺវេកភ្លៀងបងប្អូនហើយចាញ់តំណាងរួយទេដូច្នេះហើយចាំជីពេដែរអត់មានភ្លៀងអញ្ចឹងក៏ឆ្លៀតអាកាសមកដើរលេងកំសាន្តជុំគ្នាតែម្ដងហើយនេះគឺជាផ្លូវដែលយើងសម្ដៅទៅដល់ទំនប់ហើយបងប្អូនទាំងអស់គ្នាតាមផ្លូវគឺស្រស់ស្អាតមែនទែននៅរដូវកាលហ្នឹងនិយាយទៅខេត្តមណ្ឌលគិរីនៅគ្រប់រដូវគឺស្អាតគ្រប់ទីកន្លែងតែម្ដងបងប្អូនទាំងអស់គ្នាចាននេះយើងធ្វើដំណើរមកដល់ហើយមកដល់កន្លែងស្ពានទំនប់ហ្នឹងបងប្អូនចាស្អាតមែនទែនបងប្អូននេះយើងធ្វើដំណើរឆ្វាយជុំវិញទំនប់ហ្នឹងបងប្អូនធំណាស់ចានៅខែហ្នឹងគឺទឹកយ៉ាងច្រើនហ្មងនៅទំនប់បងប្អូនហើយនេះខ្ញុំបានមកដល់ហើយចាម្នាក់ម្នាក់គឺទាញកាមេរ៉ាគ្រប់គ្នាត្រៀមហើយបងប្អូនអើយតើបានថតនៅស្នាយក្រោយមកសម្ដីតែខ្ញុំជាដើមគឺមិនភ្លេចទេរឿងថតរូបគឺថាខ្ញុំចាប់តែម្ដងគឺថាស្រឡាញ់ខ្លួនឯងជាមួយនឹងទេសភាពតស្រះតការហ្នឹងហ្មងឆ្លោះហ្មងណាបងប្អូនទាំងអស់គ្នាចាគឺម្នាក់ម្នាក់គឺចាប់ដើមហើយទាញកាមេរ៉ាមកពីងផងនេះខ្ញុំធ្វើដំណើរមើលទេសភាពជុំវិញហ្នឹងបងប្អូនហើយមានពន្លឺព្រះអាទិត្យចាំងចែងរំភើបណាបងប្អូនពេលបានតដាលេងកន្លែងស្អាតស្អាតអញ្ចឹងមិនភ្លេចទេរឿងថតរូបចានេះទេសភាពជុំវិញហ្នឹងបងប្អូនអរគ្នាស្អាតខ្លាំងហ្មងបើថាបានទៅគឺស្ដាយហ្មងគឺទេសភាពគឺស្អាតមែនតើខ្ញុំទៅហ្នឹងដូចជាប៉ារីសហើយបងប្អូនអរគ្នាប៉ុន្តែអត់សូវក្តៅទេនេះខ្ញុំមកលេងដល់ល្ងាចគឺអង្គុយមើលព្រះអាទិត្យលិចតែម្ដងបងប្អូនអរគ្នាសប្បាយចិត្ត